បាទសូមគោរពជំរាបសួរបងបងនៅជាម្ចាស់ដេប៉ូចែកចាយអង្ករទាំងអស់ទូទាំងប្រទេសថ្ងៃនេះខាងមជ្ឈមណ្ឌលចែកចាយអង្ករបរមយើងខ្ញុំសូមណែនាំអង្ករមួយប្រភេទដែលកំពុងតែចុះស្តុកនៅខាងក្រោយរបស់ខ្ញុំគឺប្រភេទអង្ករផ្កាម្លិះ54ប្រភេទពូជស្រូវដែលយើងមិនប្រកាន់រដូវហើយអង្ករខាងក្រោយក្នុងនេះដែរគឺជាអង្ករដែលកិនចេញពីស្រូវដែលយើងច្រូតកាត់តាំងពីដើមខែ1នៃឆ្នាំ2025អញ្ចឹងឥឡូវនេះគឺដល់រដូវកាលដែលខាងមជ្ឈមណ្ឌលចែកចាយអង្ករបរមយើងខ្ញុំគឺយើងបានកិនស្រូវ ចាស់អាយុ5 6ខែចូលស្តុកដើម្បីបំពេញតម្រូវការទៅដល់អតិថិជនដែលជាអ្នកចែកចាយអង្ករបន្តនៅទូទាំងប្រទេសមិនថាទីក្រុងភ្នំពេញឬក៏ទៅតាមបណ្ដាខេត្តដូច្នេះអង្ករដែលយើងកំពុងនៅតម្លាក់នេះគឺយើងបានកិនជាបន្តបន្ទាប់មកដើម្បីមានស្តុកគ្រប់គ្រាន់សម្រាប់បំពេញតម្រូវការទៅដល់បងប្អូនទាំងអស់មិនឲ្យខ្វះខាតក្នុងស្តុកដែលយើងគិតថាអាយុកាលចាស់ដែលយើងកន្លងមកអត់ទាន់មានអញ្ចឹងយើងដឹងស្រាប់ហើយតកតងប្រភេទអង្ករនេះបើសិនជាអាយុថ្មីថ្មីយើងដាំបាយអត់ទាន់ស្ងួតល្អទេតែឥឡូវនេះគឺអាយុចាប់ពី5 6ខែហើយតាំងពីខែ1មកដល់ខែ5នេះគឺអាយុវា5 5ខែដែរអញ្ចឹងការដាំបាយនៃប្រភេទអង្ករមួយមុខនេះគឺវាមានភាពស្ងួតល្អតិចទៀតខ្ញុំនឹងនាំបងប្អូនឲ្យមកមើលគ្រាប់អង្ករថាអាយុដែលចាស់5 6ខែនេះសភាពវាបែបណា សម្រាប់បងប្អូនដែលមានតម្រូវការប្រភេទអង្ករបែបនេះគឺអាចធ្វើការតាក់ទងបានជាមួយនឹងមជ្ឈមណ្ឌលចែកចាយអង្ករបដុំយើងខ្ញុំអាចសាកសួរព័ត៌មានឬក៏យកប៉ាន់អង្ករគ្រប់ប្រភេទយកទៅធ្វើការដាំតេស្តសាកមុននឹងធ្វើការកម្មង់ទៅជាតាមក្រោយបាទសូមអរគុណ។